ស្ត្រីអ ਾਵ ិនឌិនរដ្ឋលេខាធិការនឹងជាអ្នកនំពាកក្រសួងសុខាភិបាលនៅរសៀលថ្ងៃទី9ខែមករាឆ្នាំ2022បានថ្លែងអំពីវានីវដល់បងប្អូនប្រជាពលរដ្ឋសូមប្រុងប្រយ័ត្នខ្ពស់អនុវត្តឲ្យបានមឹងម៉ាត់នៅវិធានការ៣កាបៀនិង៣កុំរួមផ្សំជាមួយនឹងការអញ្ជើញទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាព្រោះពេលនេះ virus បំផ្លែងថ្មី Omicron ត្រូវបានរកឃើញឆ្លងក្នុងសហគមន៍ហើយ ករណីឆ្លង virus បំផ្លែងថ្មីអូមីក្រុងត្រូវបានរកឃើញលើករណីជនជាតិខ្មែរដែលមានវ័យ23ឆ្នាំស្នាក់នៅសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញបច្ចុប្បន្នកំពុងសម្រាកព្យាបាលនៅមណ្ឌលព្យាបាលអូឡ িম ពិកតាមរយៈសារសម្ ਲੇ ងនៅរ៉ូសៀលថ្ងៃទី9ខែមករាឆ្នាំ2022លោកស្រីអៅប៊ុនឌិនបានអំពីព័ត៌មាននេះយ៉ាងដូចនេះថា អ្វីដែលសំខាន់វីរុសអូមីក្រុងត្រូវបានរកឃើញនៅក្នុងសហគមន៍ហើយដូច្នេះសូមអោយបងប្អូនប្រជាពលរដ្ឋមេត្តាប្រុងប្រយ័ត្នខ្ពស់កុំភ្លេចខ្លួនអោយសោះសូមអនុវត្តវិធានការ3កាពី3គុំរួមទាំងការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 អោយបានគ្រប់គ្រគ្រប់នៅពេលដល់វេនរបស់ខ្លួន តាមការបញ្ជាក់របស់លោកស្រីរតនលក្ខតិការរហូតមកដល់ពេលនេះមនុស្ស6នាក់ហើយដែលបានបាត់ពាល់ផ្ទាល់ជាមួយប្រុសវ័យ23ឆ្នាំក្នុងនោះបងប្អូនជាដូនមួយដែលទៅមុខពីប្រទេសអូស្ត្រាលីក្រុមគ្រួសារ3នាក់នៅស្រុកតានីខេត្តកំពតនិង2នាក់នៅរាជធានីភ្នំពេញកំពុងស្ថិតនៅដំណាក់កាលវិភាគតាមដានរោគចាំលទ្ធផលពីស عود ។ ចម្ពោះផែនការនៃការការពីការរីករាលដាលវីរុសកូវីដ -19 បំផ្លែងថ្មីអូមីក្រុងនេះលោកស្រីអូវិនឌីនបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសូមអញ្ជើញទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់ៗគ្នាទាំងមិនទាន់បានចាក់លើកទី1លើកទី2និងដូសជំរុញឬដូសទី3ក្តីខណៈរាជរដ្ឋាភិបាលបានប្រកាសពីយុទ្ធនាការចាក់វ៉ាក់សាំងដូសទី4 ដល់ក្រុមកោដៅនៃរដ្ឋាភិបាលភ្នំពេញគឺចាប់ពីថ្ងៃទី14ខែមករាឆ្នាំ2022តទៅនៅតាមមុនទី8ជាតិកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ